អីមានផ្លែតែមានកាហ្វេទេចាកាហ្វេវេទកកវេទកកមួយតែហូបនឹងគួយគ្រប់កន្លះម៉ោងមកកំពុងយល់មកលេងកំពុងយល់មើនឹងឯពេលហូរតិចទៀតគឺមើតែទៅលេងសង្គ្រាមនៅនឹងដែរតាមមួយដែរនេះថាទៅបឹងទៅបឹងទៅបូមទឹកដាក់ស្រែបន្តិចបាទដល់កំពុងយោលហ្នឹងហើយអ្នកស្គាល់ស្គាល់គ្នាកាលនៅក្មេងគេការអស់ហើយមានប្តីមានប្រពន្ធអស់ហើយដល់អញ្ចឹងទៅដូចរអ្នកស្គាល់អត់ឃើញមានអង្គុយនៅកន្លែងនេះកន្លែងតូបចែនេះបាទចែនឹងអត់ស្គាល់ឈ្មោះទេបាទគង់ថាអាដែងណែអត់ស្គាល់គេបាទលើមកអង្គុយគៀតនេះបាទនៅម្ដុំគៀតម្ដុំគៀនឆ្ងាយហ៎នេះ12អត់មានសេវាទេមិនហូបមីហើយមកចានអីហូបឡៃណូមែនyou
ទៅទៅស្រែតិចហើយដល់ផ្លេចយកម៉ាស៊ីនមកអូបូមទឹកភ្លៀងមួយថ្ងៃវាលិចស្រែលិចអីចឹងណាចឹងទៅវានេះហើយលេខយកម៉ាស៊ីនមកទៀតហើយទូកនៅលើគោកលេខអូសទៀតអូមនៅណែឯងអញ្ជើញឯងលេខទៀតអូចាប់បាត់ដល់អាមនុស្សមិនដែលមានជៀនពាក់ណាពាក់ភ្លេចពាក់ភ្លេចហើយគាត់បាត់អស់2វង3វងជៀនបានតែកំពាក់អីសោះភ្លេចទៀតជាប់មកឡូម៉ែណាម៉ែណាណាเอานั่นนั่งได้ยังខ្ញុំพลิกจีนនៅបន្ទប់ទឹកហ្នឹងហើយឥឡូវខ្ញុំនៅកំពុងយល់พลิกจีนនៅក្នុងបន្ទប់ទឹកបាទខ្ញុំនៅកំពុងយល់ខ្ញុំមកលេងកំពុងយល់បាទបានបាទបាទបានហ្នឹងហើយផ្លេចជៀនផ្លេចអីអីសុខសប្បាយទាំងអស់គ្នាបងប្អូនបាទខ្ញុំនេះក៏សុខសប្បាយដែរបាទហើយឥឡូវនេះគឺខ្ញុំកំពុងតែរកទៅទៅនេះបងចៃអស់ប៉ុន្មាននេះវើកមួយហើយទឹកមួយហើយកាហ្វេមួយហើយមីស៊ុបមីមួយចានបាទសួស្តីពេទ្យហួរបាទពេទ្យហួរឃើញរៀបចំសង្គ្រាមល្អសង្គ្រាមនៅវត្តហ្នឹងបាទល្អហើយពួកខ្ញុំដឹងសង្គ្រាមដែរអត់ទេបាទមានសង្គ្រាមខ្ញុំយកតែសាច់ឲ្យអស់ទៅគឺត្រូវសុខសប្បាយបាទ
្នាព្រះហ៊ាវកពោស្រុកបរិជោសាខតកែវពីរលោមូលមូលតឡាចហ្នឹងលោ62ពោះម៉ែត្រ65ទម្ងន់ដៃមួយដៃចេញ25គីឡូចាក់សាក់បញ្ចុះមកគុំ